ស្រីឌឿនគេបានផ្ដាច់ទំនាក់ទំនងគ្រួសារយើងទៅហើយនេះក៏ដោយសារកូនធ្វើរឿងអាម៉ាស់ដែលគេគ្រប់គ្នាមិនអាចទទួលយកបានតាមតែចិត្តគាត់ចុះប៉ារឿងបែបនេះវាល្អពេកឯងវាល្អហ៎រឿងដែលល្អសម្រាប់កូនតែជំនួយប៉ាវិញវាគឺជារឿងអាម៉ាស់ប៉ាមានតែកូនប្រុសម្នាក់នៅក្នុងគ្រួសារស្ងោរតកូលរបស់ប៉ាអីធ្វើឲ្យប៉ាអស់សង្ឃឹមខ្លាំងណាស់ឲ្យកូនសុំទោសលោកប៉ាផងចុះតែកូនមិនអាចបំពេញបំណងរបស់ប៉ាបានទេសុំទោសតើការសុំទោសនោះបានអីមកវិញមានដំណោះស្រាយដ៏ល្អកូនត្រូវតែឈប់មានទំនាក់ទំនងរវាងក្មួយវុឌ្ឍហើយប៉ានឹងទៅរកស្រីណាម្នាក់ដើម្បីរៀបការជាមួយកូនទៅថ្ងៃអនាគតកូនមិនអាចបំពេញបំណងរបស់ប៉ាបានទេបើកូនមិនអាចបំពេញបំណងរបស់ប៉ាបានទេប៉ានិងកូនក៏អស់ទំនាក់ទំនងជាមួយគ្នាដែរប៉ាក៏មិនអនុញ្ញាតឲ្យកូនរស់នៅក្នុងផ្ទះនេះដែរកូនទៅតាមផ្លូវរបស់កូនចុះតែកូនខ្លាយទៅជាបែបនេះក៏ព្រោះតែខ្ញុំជាម្ដាយមិនល្អខ្ញុំក្បត់ចិត្តប្តីធ្វើបាបកូនរហូតតែធ្វើឲ្យកូនខ្លាចមនុស្សស្រីហើយបែរជាទៅស្រឡាញ់មនុស្សប្រុសភេទដូចគ្នាទៅវិញបើនេះពិតជាមូលហេតុមែននោះមិនបាច់និយាយទេព្រោះរឿងកន្លងមកវាហួសអស់ទៅហើយបើនេះជាមូលហេតុមែននោះខ្ញុំពិតជាមានការសោកស្ដាយខ្លាំងណាស់អូនដឹងខ្លួននៅពេលនេះគឺវាហួសពេលអស់ទៅហើយកូនគុណមិនអាចកែបានទៀតឡើយអត់ទេកូនមិនអាចខ្លាយទៅជាបែបនេះបានទេខ្ញុំនឹងព្យាយាមអូសទាញឲ្យកូនខ្លាយជាមនុស្សប្រុសពេញលក្ខណៈវិញដូចដើមកូនគ្មានសង្ឃឹមឡើយយ៉ាងណាក៏សាក់លបងសិនដែរភាសាជាមិនបានធ្វើអីសោះបងអរគុណនីតាដែលមិនរើសអើងពួកបងពេលដែលនីតាដឹងរឿងនេះខ្ញុំយកអារម្មណ៍មួយហ្នឹងហើយក៏គ្រប់តាមការសម្រេចចិត្តរបស់ពួកបងទាំងពីរដែរខ្ញុំចង់ធ្វើជាជនទី3អីទៀតទេផ្ដាច់តំណែងឲ្យដៃស្លាស់ទៅរវាងខ្ញុំហើយនឹងពីគុណព្រោះវាក៏ជារឿងដែលខ្ញុំត្រូវតែធ្វើខ្ញុំដើរចេញតាមសំបំណងពួកបងទាំងពីរឯតាមិនបានធ្វើមកអត់សុបាយចិត្តចឹងអូបងមិនបានសុបាយចិត្តណាបងគ្រាន់តែបារម្ភពីនីតាហ្នឹងបារម្ភពីខ្ញុំទៅអីខ្ញុំមានអីបើនីតាអត់អីល្អហើយអត់អីមែនតាឆាប់ញ៉ាំមានរឿងខ្លះដែលនីតាពុំអាចយល់បានស៊ីជម្រៅមានតែពេលវេលាទេទើបអាចឆ្លុះបញ្ចាំងពីរឿងនេះបានលើសពីអ្វីដែលនីតាកំពុងដឹងក្នុងពេលនេះលោកប៉ារបស់កូនណា
មានកូនប្រុសតែម្នាក់គត់ហេតុអីមិនកូនធ្វើដូច្នេះតើអនាគតទៅនឹងទៅជាយ៉ាងណាចំពោះគ្រួសារយើងនោះម៉ាមិនស្អប់ខ្ពើមទេមនុស្សដែលស្រឡាញ់ភេទដូចគ្នាព្រោះម៉ាក់ដឹងថាវាជាធម្មជាតិរបស់មនុស្សម្នាក់ៗពីកំណើតតែចំពោះកូនម៉ាក់ដឹងច្បាស់ថាវាមិនមែនជាធម្មជាតិរបស់កូនទេដូច្នេះហើយរឿងរៀបការរវាងកូននិងមនុស្សស្រីគឺត្រូវតែកើតឡើងបានខ្ញុំគិតថាម៉ាក់កំពុងតែចំណាយពេលវេលាអត់ប្រយោជន៍ជាមួយនឹងរឿងនេះខ្លាំងពេកឯងបើទោះបីជាម៉ាក់ខំប្រឹងនិយាយបែបណាក៏ដោយក៏ខ្ញុំមិនរៀបការជាមួយនឹងនីតាដែរហេតុអីបានកូនគិតដូចនេះបើកូនមិនគិតដល់លោកប៉ារបស់កូនក៏កូនគិតដល់ខ្លួនឯងដែរថាតើថ្ងៃអនាគតទៅតើកូនមានកូនឯណាបន្តពូជពងវង្សតកូលគឺខ្ញុំអត់ខ្វល់ទេម៉ាក់ចាប់ចេញទេថ្ងៃនេះខ្ញុំហត់ខ្ញុំអស់កម្លាំងខ្ញុំចង់សម្រាកមើលតកូនដូចស្រេកស្លាំងអស់កម្លាំងមែនតើឲ្យម៉ាក់ជូនទៅពេទ្យអីមិនអីទេម៉ាក់ខ្ញុំគេងតែមួយផ្លែទៅវាបាត់ហើយម៉ាក់ចាប់ចេញទៅបើអញ្ចឹងម៉ាក់ទៅវិញក៏បានដែរអញ្ចឹងសោះអញ្ចឹងតាមកជានេះពីកូននោះមិនព្រមទទួលយកស្អីស្អាតដូចជាឯងគ្នាប្រាប់ឯងដោយសារតែឯងជាមិត្តភក្តិជិតស្និទ្ធរបស់គ្នាតែហាមរឿងហ្នឹងខ្ជល់ខ្ចាយទៅណារឿងឯងស្រឡាញ់ភេទដូចគ្នាគឺជារឿងមួយដែលធម្មតាទៅហើយសម្រាប់ពិភពលោកយើងតែដូចជាគ្មានរឿងអីដែលត្រូវខ្មាស់អៀនផងទោះបីជារឿងហ្នឹងអញ្ចឹងមែនតែយ៉ាងណាយើងគួរតែគោរពសិទ្ធិគេដែរទុកមុខវត្តកិត្តិយសឲ្យគេផងគ្នាដឹងហើយហើយចង់ឯងទៅប្រាប់មកភេទអតីតទៀតយ៉ាងម៉េចនៅពេលដែលគេសួរពីរឿងចាប់ពាក្យនោះប្រាប់ថាលើកថ្ងៃភ្ជាប់ពាក្យត្រូវប្រឡងបញ្ចប់បញ្ញាបត្រទៅហេតុផលនេះមានអីអញទទួលយកបានតើតែឯងពិតជាសំណាងណាសំណាងរឿងអីសំណាងតើថាបាច់បានរៀបការជាមួយនេះពីកូននោះរួចហើយទៅតែដឹងថាគេជាប្រុសដែលស្រឡាញ់គ្នាដូចគ្នានេះមិនដឹងថាឯងខូចចិត្តយ៉ាងណាទេគ្មានរឿងអីត្រូវខូចចិត្តផងឯងកត់ហើយមែនកត់ហើយអាចទទួលយកបានណាទទួលយកមិនបានទេតែត្រូវតែធ្វើរឿងអីតបស្នងវិញហើយធ្វើរឿងអីតើហៅមនុស្សស្អីហើយស្រឡាញ់ភក្តិដូចគ្នាដែរចឹងបើដូចឆ្លោះមែនគ្នាហ្នឹងឯងគឺជាជំរឿទី1ផងឯងហ្នឹងឯងមានអីអ្នកអាចជឿឯងបានតើអើយគ្នាគ្រាន់តែនិយាយលេងចង់បាត់ stress ហេដឹងហើយគ្នាគ្រាន់តែលោលេងនឹងឯងតើព្រោះគ្នាដឹងថាមិត្តភក្តិរបស់គ្នាគឺជាមនុស្សស្រីដែលមានពេញលក្ខណៈគ្នាហត់ទៅផ្ទះសិនឯងពួកដោយសារតែត្រូវមើលមេរៀនចិត្តប្រឡងហងតោះចាលោកប៉ារបស់កូនគ្រាន់តែឆេវឆាវមកពេកទេកូនកុំយកសម្ដីលោកប៉ាទុកក្នុងចិត្តអីណាកូនទុកកៅអៅវិញទៅកូនមិនបាច់ទៅណាទេណាអត់ទេម៉ាក់ខ្ញុំចាក់ចេញទៅសូមម៉ាក់មើលថែលោកប៉ាឲ្យបានល្អព្រោះស្ថានភាពជំងឺលោកប៉ានៅពេលនេះគឺវាអត់អំណោយផលទេបើកូនដឹងអញ្ចឹងកូនគួរតែនៅចិត្តលោកប៉ាធ្វើរឿងល្អដើម្បីឲ្យលោកប៉ាសប្បាយចិត្តណាកូនគិតថាការចាក់ចេញមួយនេះគឺជាដំណោះស្រាយដ៏ល្អបំផុតសម្រាប់ស្ថានភាពជំងឺផ្លូវចិត្តរបស់ប៉ានៅក្នុងពេលនេះដូច្នេះម៉ាក់មិនចាំបាច់ខកខាំងខ្ញុំមុននឹងក្រោយខ្ញុំគង់តែទៅដូចតែគ្នាហេតុអីកូនចិត្តដាច់យ៉ាងនេះចិត្តដាច់កាលពីជាង10ឆ្នាំមុនម៉ាក់ចិត្តដាច់ជាងខ្ញុំទៅទៀតខ្ញុំចេញពីផ្ទះព្រោះប៉ាដេញចំណែកម៉ាក់
ចេញពីផ្ទះទាំងដែលខ្ញុំយំអង្វរគឺរឿងពីរផ្ទុយផ្សេងគ្នាម៉ាក់ប៉ុន្តែខ្ញុំមិនចង់រំលឹករឿងដែលឈឺចាប់នេះមកទៀតទេហើយក៏រឹតតែមិនចង់ឲ្យអ្នកណាម្នាក់មកយល់ពីអារម្មណ៍របស់ខ្ញុំនៅក្នុងពេលនេះខ្ញុំគ្រាន់តែធ្វើអ្វីៗទៅតាមបេះដូងរបស់ខ្ញុំបញ្ជាតែប៉ុណ្ណោះបើម៉ាក់ស្រឡាញ់ខ្ញុំពិតប្រាកដសូមកុំខាត់ខាំងខ្ញុំទៀតអីម៉ាក់ឲ្យខ្ញុំទៅចុះខ្ញុំលាសិនណាម៉ាក់កូនលាសិនហើយលោកប៉ា បើកូនគង់តែចាក់ចេញទៅទេមិនបាច់លាប៉ាទេ កូនពិតជាសុំទោសលោកប៉ាដែលកូនមិនអាចសម្រេចបំណងធ្វើជាកូនប្រុសដ៏ល្អរបស់លោកប៉ាបាន ទោះជាឯងសុំទោសយើងរហូតដល់ស្លាប់ក៏ដោយក៏មិនគ្មានន័យអីដែរតែរឿងនេះវាមិនទាន់ហួសពេលទេបើឯងបញ្ឈប់នៅការស្រឡាញ់ភេទដូចគ្នាបានមែនហើយធ្វើតាមការណែនាំរបស់យើងនោះឯងមិនចាំបាច់ចេញពីផ្ទះនេះទេ កូនសុំទោសលោកប៉ាដែលកូនមិនអាចបំពេញបំណងរបស់ប៉ាបានហើយកូននៅតែសម្រេចចិត្តធ្វើតាមគោលចំហរបស់កូនជាដាច់ខាត អូឯងចេញពីផ្ទះយើងនេះទៅយើងគ្មានកូនដូចជាឯងនោះទេឆាប់ចេញទៅ កូនលាទេប៉ា ទៅឲ្យបានពីមកប៉ាទៅ ថ្ងៃមិញលោកសុធីខំម៉ាក់តា គាត់ខំមកម៉ាក់មានការអី គឺរឿងកូនប្រុសរបស់គាត់ហ្នឹង កូនប្រុសគាត់កើតអីម៉ាក់ អត់កើតអីទេគឺគាត់ទាញកូនប្រុសគាត់នេះឲ្យដាច់ពីចំណងស្នេហាភេទដូចគ្នាហើយមករៀបការជាមួយកូន ចាំម៉ាក់កាត់មិន ម៉ាក់ថាសេតកូន បើសម្រាប់កូនជាមួយនឹងពីកូនអត់អាចទៅរួចទេម៉ាក់ អញ្ចឹងសូមអុយតែក្មួយកូននេះនិងក្មួយវុតដាច់ការទំនាក់ទំនងជាមួយគ្នាក៏កូនអត់អាចទទួលយកបានដែរមែនទេ ចាគឺនឹងកូនយកច្បាស់បើទោះបីជាកូនរៀបការជាមួយគាត់ក៏កូនបានតែសបកកាយដែរចិត្តគាត់កូនក៏អត់បានអញ្ចឹងផ្ដាច់ទំនាក់ទំនងជាមួយគ្នាដាច់ស្លាវាជារឿងល្អបំផុត ម៉ាក់ក៏គិតដូចកូនដែរ បើសិនជាថ្ងៃក្រោយលោកពូសុធីតែម៉ាក់និយាយពីរឿងហ្នឹងទៀតម៉ាក់ប្រាប់គាត់ទៅថាកូនអត់អាចទទួលយកកូនប្រុសគាត់បានទេ ម៉ាក់ដឹងហើយញ៉ាំទឹកសិនណាកូន សូមស្វាគមន៍វត្តមានគុណមកកាន់បន្ទប់ដ៏រីករាយមួយនេះ អរគុណហើយវុតដែលមិនទើសទាល់ក្នុងការទទួលគ្នាមកបន្ទប់នេះ តែរឿងដែលគ្នាទើសទាល់នោះគឺរឿងរបស់គុណចេញមកនៅក្រៅបែបហ្នឹងមិនដឹងថាប៉ារបស់គុណគាត់បាក់ចិត្តប៉ុណ្ណា រឿងនេះមិនមែនជាបញ្ហាវុតរឿងដែលវុតត្រូវគិតគឺរឿងដែលប្រឡងនៅថ្ងៃបញ្ចប់ថ្ងៃច័ន្ទនេះមកដល់ហើយណាវុត គ្នាដឹងហើយគ្នាត្រៀមខ្លួនរួចរាល់ហើយគ្នាត្រូវតែយកបរិញ្ញាបត្រហ្នឹងឲ្យបានហើយគុណក៏ដូចគ្នាដែរមិនដែរស្អាតអត់ ក
មើលម្ដងថាក្មេងប្រុសពេញលក្ខណៈម្នាក់បែរជាបដូរនិស្ស័យទៅជាបែបហ្នឹងសោះបងខ្ញុំស្ទើរតែមិនជឿថាកូននេះទៅជាអញ្ចឹងសោះ បងក៏មិននឹកស្មានដែរថាកូនល្អម្នាក់ធ្លាប់កាត់ដំដីឪពុកម្ដាយតែពេលនេះគេបែរជាធ្វើឲ្យឪពុកពិបាកចិត្តបែបនេះទៅវិញ ខ្ញុំសង្កេតឃើញកែភ្នែកកូនណាដូចជាមានលាក់បាំងរឿងអីម្យ៉ាង គេក្រៀមក្រំបែបនេះតាំងពីដើមមក តែដូចជាភាពក្រៀមក្រំដែលបង្កប់នៅការលាក់បាំងអីម្យ៉ាងពិបាកស្មានបានណាខ្ញុំសង្ស័យថាកូនណាមានរឿងលាក់បាំងនៅក្នុងចិត្តមិនអាចឲ្យយើងទាំងពីរនេះដឹងក៏ថាបានដែរបង បានហើយឈប់និយាយពីគេទៅបដ ாய் គេទៅមកខ្យល់ទៅប្រហែលជាមិនយូរទេគេនឹងត្រឡប់មកក្នុងពេលឆាប់ៗនេះក៏ថាបានដែរណា ខ្ញុំសង្ឃឹមថាអញ្ចឹងចាស់ តោះញ៉ាំបាយទៅព្រោះអីបងចង់សម្រាប់ពីល្ងាចផង ម៉ោង 12 ហើយកុំខំប្រឹងឡើងពេកឆាប់សម្រាប់ទៅ មិនអីទេគ្នាចិត្តដល់ពេលប្រឡងហើយគ្នាចង់បាននិទេសល្អ តែយ៉ាងណាក៏ត្រូវគិតពីសុខភាពដែរឆាប់សម្រាប់ទៅណា ទទួលជា សំបីតែរផតកូនក៏សពសពូនដូចជាមានវិបត្តិលាក់ក្នុងចិត្តមិនអាចនិយាយចេញមកបានខ្ញុំមិនអាចបណ្ដោយឲ្យកូននៅតែបែបនេះបានឡើយខ្ញុំត្រូវតែដឹងឲ្យបានថាតើកូនមានវិបត្តិអ្វីនៅក្នុងចិត្តហើយត្រូវមានដំណោះស្រាយចំពោះរឿងនេះ มันអាចទុកឲ្យកូនរស់នៅខាងក្រៅដូចនេះបានទេ មក អូនពុំធ្វើអីណា គឺជាជំទានណាដល់ពេលព្រឹកប្រចាំតកូន ពុតជាងពងហើយតំណងដល់ហើយ ថតពីគុណណាអត់ផ្ទះខ្ញុំអត់បានប្រាប់មុនអញ្ចឹងហើយមានតែជាជំទានហ្នឹងឯង មិនអីកងទានហ្នឹងគ្នាចូលចិត្តលេខ1ឯង អញ្ចឹងគុណប្រចាំនៅតុកមុនណា ក
ចង់ជួបខ្ញុំមានបញ្ហាអីមែនម៉ាក់ថាម៉េចប៉ាមានបញ្ហាអីម៉ាក់ប៉ាខ្ញុំដឹងហើយពេលព្រឹកឆ្អិនហើយញ៉ាំគ្នាដូចជាអត់ឃ្លាននេះត្រូវទៅជួបម៉ាក់នៅក្រៅ មានកាយមែន ប្រហែលជាមានការឲ្យបានជាម៉ាក់ណាត់គ្នាទៅក្រៅ ត្រូវការគ្នាទៅកដត ដូចជាមិនបាច់ទេដោយសារតែម៉ាក់គ្នានៅចិត្តនឹងដែរ ចឹងបើកបបចាប់យ៉ៃ គ្នាដឹងហើយអរគុណ មើលទៅទឹកមុខរបស់គេដូចជាមិនសូវល្អសោះ យកមិញនេះម៉ាក់កេញលក់សោះលបតែគិតរឿងកូន ម៉ាក់គិតពីរឿងកូនហើយម៉ាក់គិតរឿងអី ម៉ាក់គិតថាកូនជាមនុស្សប្រុសម្នាក់តែមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរណាស់ម៉ាក់មានអារម្មណ៍ថាកូនទៅជាបែបនេះគឺដោយសារតែម៉ាក់ទៅកូនចោលម៉ាក់ធ្វើមិនល្អដាក់កូនម៉ាក់សាងកំហុសដាក់គ្រួសារយើងពេលកន្លងមក គឺនឹងវាបានហួរហើយម៉ាក់ជប់គិតពីវាទៀតហើយបើសិនជាម៉ាក់នៅបន្តគិតទៀតកូនមួយម៉ាក់ប្រហែលជាអស់ពេលវេលា ម៉ាក់ឲ្យកូនមកនេះគឺចង់ថារឿងមួយដើម្បីកូន រឿងអីម៉ាក់ ម៉ាក់នឹងនាំកូនទៅជួបវិជ្ជបណ្ឌិតជំនាញផ្លូវចិត្តដើម្បីជួយស្រោចស្រង់ផ្លូវចិត្តកូនឲ្យប្រសើរជាងនេះម៉ាក់មិនអាចខាត់កូនក្រៀមក្រំរហូតបែបនេះបានទេម៉ាក់មានអារម្មណ៍ថាជឿចាប់ណាស់ កូនអរគុណហើយម៉ាក់កូនតែកូនអត់បានកើតជំងឺផ្លូវចិត្តអីទេម៉ាក់ ម៉ាក់ពិតជាអញ្ចឹងមែនម៉ាក់សប្បាយចិត្តប៉ុន្តែហេតុអីបានជាទឹកមកកូនបង្កប់វិបត្តិរហូតបែបនេះកូនមានរឿងអីកូនអាចប្រាប់ម៉ាក់បានណាដើម្បីឲ្យម៉ាក់ស្ងប់ចិត្តកូនមានរឿងអីលាក់ក្នុងចិត្តម៉ាក់មិនចង់ឃើញកូនបែបនេះទេ អត់អីទេម៉ាក់ ម៉ាក់ដឹងប្រវត្តិគ្រួសាររបស់លោកស្ធីពីមិត្តភក្តិម៉ាក់ម្នាក់ម៉ាក់មិនធ្លាប់ដឹងពីមុនមកសោះ ប្រវត្តិគ្រួសារគាត់មិនទៅម៉ាក់ គ្រួសារលោកស្ធីក្រលំបាកខ្លាំងណាស់ហើយមនុស្សគាត់ស្រឡាញ់ប្រពន្ធស្រឡាញ់កូនខ្លាំងតែប្រពន្ធវិញគឺញៀនតែលបែងផិតក្បត់ចុងក្រោយក៏ចាក់ចេញចោលកូនចោលប្តីគ្មានអឡោះឡៃអីតិចកាលមិនទាន់ចាក់ចេញប្រពន្ធលោកសទ្ធីវាយកូនរាល់ថ្ងៃបាយទឹកក៏មិនដែលដាំឲ្យកូនធ្វើតែមីឆុងឲ្យកូនអញ្ចឹងហើយធ្វើឲ្យកូនមានសុខភាពអត់ល្អនៅតែម្នាក់ឯងស្ងៀមស្ងាត់ធ្វើឲ្យកូនខ្វះភាពកក់ក្ដៅ ចុះពូសទ្ធីគាត់ទៅណាម៉ាក់មិនបានបដាឲ្យប្រពន្ធគាត់ធ្វើបាបកូនចឹង ដោយសារគាត់រវល់រកស៊ីតាមខេត្តគាត់ប្រឹងណាកូនតម្រាំមានទ្រព្យសម្បត្តិដល់សប្តាហ៍នេះ ពីកូនខ្លាចទៅជាមនុស្សផលដែលស្រឡាញ់ភេទដូចគ្នាប្រហែលជាមកពីខ្លាចទៅអាចជាមួយនឹងមនុស្សស្រីដូចដែលមានម៉ាក់គាត់ជាគំរូស្រាប់ កូនយល់បែបនេះមិនខុសពីម៉ាក់ទេ តែម៉ាក់យករឿងហ្នឹងមកប្រាប់កូនធ្វើអី ម៉ាក់គិតថាខួយពីគុណ
มันអាចខ្លាចជាមនុស្សប្រុសបែបនេះរហូតឡើយថ្ងៃណាមួយគេនឹងផ្លាស់ប្ដូរចិត្តមកស្រឡាញ់ស្រីវិញរៀបចំគ្រួសារថ្មីដោយមនុស្សប្រុសទូទៅចឹងណាកូន ដឹងវាជារឿងថ្ងៃមុខឯម៉ាក់ហើយណាមួយយើងក៏អត់អាចដឹងមុនបានដែរ តែម៉ាក់ចង់ឲ្យកូនរងចាំក្រួយកូន ម៉ាក់ចង់បានន័យថាម៉េច ម៉ាក់ចង់ឲ្យកូនរៀបការជាមួយនឹងក្មួយពីកូន ម៉េចបានម៉ាក់មកកាត់ចង់វិញ ថ្ងៃក្រោយកូននឹងដឹងម៉ាក់មិនចាំបាច់បកស្រាយទេ មានរឿងអីម៉ាក់ គឺរឿងល្អរបស់កូនឥឡូវនេះម៉ាក់ត្រូវទៅក្រៅហើយម៉ាក់ប្រញាប់ណា គ្នាគិតថាកូនគួរតែមានភាពក្លាហានទៅប្រាប់លោកប៉ាអ្នកម៉ាក់ពីរឿងអស់ទាំងនេះជៀសវាងលាក់បាំងពួកគាត់ដូចនេះ គឺគ្នាគិតថាមិនទាន់ដល់ពេលទេគាត់ ហើយឯងចង់ចាំដល់ពេលណាទៀត គ្នាមិនទាន់ចង់គិតដល់រឿងនេះទេតាមដំណើរចុះគាត់ មិនទេយើងតាមឯងឲ្យតែឯងសប្បាយចិត្ត អរគុណគាត់ដែលយល់ចិត្តគ្នា តោះបញ្ញាទៅបន្ទប់ជួលចឹង